ក្រសួងប្រកាសឲ្យពលរដ្ឋខ្មែរអនុវត្ត5ចំណុចប្រសិនបើឃើញក្បាលលេខទាំងនេះខលមកព្រោះជាលេខអូក្រិតជនតាមសេចក្តីប្រកាសរបស់នាយកដ្ឋានព័ត៌មានវិទ្យានៃក្រសួងមហាផ្ទៃបានអ្នកដឹងថាបច្ចុប្បន្នយើងសង្កេតឃើញថាពលរដ្ឋកម្ពុជាមួយចំនួនធំបានទទួលការខលទូរស័ព្ទពីក្រៅប្រទេសទូយ៉ាងប្រទេសម៉ាឡាវីអាហ្វ្រិកនៃស៊ីរីយ៉ាប៉ាគីស្ថានឬប្រទេសរុស្ស៊ីជាដើមទន្ទឹមនឹងនេះពលរដ្ឋហាក់មានចម្ងល់អំពីបញ្ហា Missed Call និងមានសំណួរមួយចំនួនដូចតទៅតើនរណាដែលបានធ្វើការខលចូលលេខទូរស័ព្ទដៃរបស់ពួកគេតើអ្នកដែលកំពុងធ្វើការខលមកនេះពួកគេមានបំណងអ្វីឲ្យពិតប្រាកដតើការខលទូរស័ព្ទនេះជាការឆបោកឬអាចជាការព្យាយាមហែកគណនីដែរឬទេដើម្បីបកស្រាយនៅចម្ងល់ខាងលើក្រុមការងារនាយកដ្ឋានព័ត៌មានវិទ្យាសូមធ្វើការពន្យល់ដោយសង្ខេបដូចតទៅការខលទូរស័ព្ទដោយប្រើប្រាស់លេខប្លែកៗដែលអ្នកពុំដែរស្គាល់គឺជាគម្រោងឆបោកប្រាក់ Money Scam ដែលមានឈ្មោះថា Callback Scam ឬហៅម្យ៉ាងទៀតថា One Ring Scam Callback Scam គឺជាបច្ចេកទេសកាត់ប្រាក់ពីគណនីទូរស័ព្ទរបស់ជនរងគ្រោះដោយប្រើប្រាស់សេវាដែលហៅថា International Premium Red Number ឬហៅកាត់ថា IPRN ក្រុមបណ្ដាញអូក្រិតជនដែលមានអង្គការចាត់តាំងបានទិញសេវាលេខទូរស័ព្ទ IPRN ពីក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទធ្វើការខលចេញពីក្រៅប្រទេសទៅលើគោលដៅនានាជុំវិញពិភពលោកគោលដៅទាំងនោះក៏រួមមានពលរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាយើងផងដែរតើអ្នកអាចបាត់បង់ទឹកប្រាក់ពីគណនីទូរស័ព្ទដោយរបៀបណាអូក្រិតជនធ្វើការខលចូលលេខទូរស័ព្ទដៃរបស់ជនរងគ្រោះពីប្រទេសម៉ាឡាវីដែលមានក្បាលលេខ +265 អាហ្វ្រិក +27 នេស៊ីរីយ៉ា +234 ប៉ាគីស្ថាន +92 ឬប្រទេសរុស្ស៊ី +7 ជាដើមបន្ទាប់ពីខលចូលពួកគេនឹងកាត់ផ្ដាច់ការខលទូរស័ព្ទដែលបង្ហាញ Missed Call នៅលើទូរស័ព្ទជនរងគ្រោះនៅពេលដែលជនរងគ្រោះធ្វើការខលទូរស័ព្ទទៅវិញតម្លៃសេវាគឺមានតម្លៃថ្លៃនិងកាត់ទឹកប្រាក់ពីគណនីទូរស័ព្ទដៃជនរងគ្រោះដោយស្វ័យប្រវត្តិក្រុមអូក្រិតជននឹងទទួលបានប្រាក់កម្រៃជើងសារឬ Commission ពីក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទដូច្នេះតើអ្នកត្រូវធ្វើដោយម្ដេចដើម្បីការពារពីការឆបោក Callback ឬ Warning Scam នៅពេលដែលទទួលបានការខលទូរស័ព្ទពីក្រៅប្រទេសប្រើប្រាស់នៅលេខទូរស័ព្ទដែលអ្នកពុំធ្លាប់ស្គាល់សូមអនុវត្តនៅវិធីសាស្ត្រដូចតទៅ1ធ្វើការសេវលេខទូរស័ព្ទទុកនិងព្យាយាមទាក់ទងតាមរយៈកម្មវិធី WhatsApp Telegram ឬ SMS 2ត្រូវជៀសវាងការខលទូរស័ព្ទត្រឡប់ទៅវិញព្រោះលេខនោះជាលេខ IPRN 3ប្រើប្រាស់កម្មវិធីទូរស័ព្ទដៃក្នុងការស្វែងរកប្រភពលេខទូរស័ព្ទតួយ៉ាងកម្មវិធី Truecaller 4ធ្វើការរាយការណ៍ទៅកាន់ក្រុមហ៊ុនផ្តល់សេវាទូរស័ព្ទរបស់អ្នក5ធ្វើការប្លុកលេខទូរស័ព្ទសង្ស័យដោយប្រើប្រាស់កម្មវិធីដែលមានស្រាប់ក្នុងទូរស័ព្ទដៃរបស់អ្នក